អធិពលសាសនាព្រមទាំងសិល្បៈដែលពាក់ព័ន្ធនឹងសាសនានៃប្រទេសឥណ្ឌាមកលើប្រទេសកម្ពុជាគឺធំធេងខ្លាំងណាស់ដូចយើងរាល់គ្នាដឹងស្រាប់ដូច្នេះហើយខ្មែរនៅសម័យបុរាណកាលជ្រួតជ្រាបនឹងទេពកថាឥណ្ឌាផ្សេងៗស្ទើរតែគ្មានចន្លោះគ្រាន់តែជួនកាលអ្វីមួយដែលមានប្រជាប្រិយភាពខ្លាំងនៅប្រទេសឥណ្ឌាខ្មែរហាក់ដូចជាពុំសូវនិយមហើយផ្ទុយទៅវិញជួនកាលខ្មែរខ្ចីទេពកថាអ្វីមួយមក ហើយក៏ជាប់ចិត្តដោយសារត្រូវរឿងឬអរិយធម៌របស់ខ្លួនក៏បំផុសរឿងនោះតាមចម្លាក់ជាដើមនៅគ្រប់សម័យក្នុងបុរាណកាលហើយច្រើនកន្លែងទៀតផងបើនិយាយពីអវតារនានានៃអតីតអង្គនេះក៏ធ្លាប់មានអត្ថបទខ្លះបានពណ៌នាផងដែរតាមពិតទៅការដែលព្រះនរាយចុះមកដើម្បីដោះស្រាយបញ្ហាអ្វីមួយគឺសុទ្ធសឹងមានគំនិតឬសញ្ញាណអ្វីមួយនៅពីក្រោយ នៅទីនេះខ្ញុំសូមលើកយកឈុតដែលព្រះនរាយបែងភាកមកជានរៈសឹងពោលគឺមនុស្សដែលមានក្បាលជាសឹងដែលរឿងនេះមានសេចក្តីសង្ខេបដូចតទៅនេះ និទានអំពីមានអសុរៈមួយឈ្មោះ Hiraṇyakashipu ដែលតែងតែរករឿងរ៉ាវបង្កវិបត្តិនិងវិនាសកម្មដល់គេដល់ឯងរាល់គ្នាពំនោះសោតបងប្អូនភ្លោះរបស់វាដែលមានឈ្មោះថា Hiraṇyakashipu ក៏មានចរិតព្រមទាំងអំពើដូចគ្នាដែររហូតដល់ថ្ងៃមួយព្រះនរាយសម្លាប់ចោលទៅទុយទៅវិញកូនប្រុសរបស់អាសុលរូបនេះដែលមានឈ្មោះថាប្រឡាទៈបែរទៅជាគោរពបូជាព្រះនរាយទៅវិញជាហេតុធ្វើឲ្យវាពន់ពងសម្លាប់កូនរបស់ខ្លួនឯង ពីមុនមកហិរណ្យកសិពុធ្លាប់តាំងសិលធ្វើតបស់យ៉ាងយូររហូតដល់ព្រះព្រំពេញចិត្តហើយប្រទានពរដោយឲ្យអសុលនេះជ្រើសរើសដោយខ្លួនឯងគឺមានន័យថាអាចជ្រើសរើសដោយសេរីមកសាឡាញ់វាក៏សូមព្រះអង្គប្រទានពរមិនឲ្យខ្លួនវាចេះស្លាប់ តែព្រះព្រំពុំអាចបំពេញបំណងនោះបានឡើយត្បិតហិរណ្យកសិពុនេះជាអសុលមិនមែនជាទេពព្រោះមានតែទេពទេដែលមិនចេះស្លាប់ ដូច្នេះហើយវាក៏សូមពោពីព្រះព្រំថានៅក្នុងផ្ទះមិនអាចមាននរណាសម្លាប់វាបើនៅក្រៅផ្ទះក៏មិនអាចមាននរណាសម្លាប់វាដែររីឯអ្នកសម្លាប់វិញជាមនុស្សក៏មិនអាចសម្លាប់វាបានជាសត្វក៏មិនអាចសម្លាប់វាបានជាអសុលដូចគ្នាក៏មិនអាចសម្លាប់វាបានជាទេពក៏នៅតែមិនអាចធ្វើអ្វីវាបាននោះដែរពេលថ្ងៃក៏វាមិនអាចស្លាប់ពេលយប់ក៏មិនអាចស្លាប់ដែររីឯអាវុធគ្រប់ប្រភេទគឺ ប្រភេទណាក៏ដោយក៏មិនអាចសម្លាប់វាបានឡើយព្រះព្រំក៏សពប្រតិយក៏ប្រទានពរនោះឲ្យទៅអាសុលរូបនោះថ្ងៃមួយហិរណ្យកសិពុបំពងនឹងសងសឹកព្រះនរាយដោយគុំរឿងបានសម្លាប់បងប្អូនភ្លោះរបស់វាពេលនោះកូនវាកំពុងធ្វើកិច្ចបូជាព្រះនរាយនៅក្នុងវាំងមានន័យថាព្រះនរាយក៏កំពុងមានវត្តមាននៅវាំងក្នុងពេលនោះដែរ វាក៏ស្រែកចំអកលោកលើយថាបើព្រះនរាយពូកែមែនសូមចេញមកបង្ហាញខ្លួនភ្លាមមកនិយាយបណ្ដើយកជើងទៅធាក់សសរមួយនៅខ្លោងទ្វារវាំងបណ្ដើធ្វើឲ្យសសរនោះរលំក្រេងរំពេចនោះឯងស្រាប់តែពេលនោះព្រះនរាយក៏លេចឡើងក្រោមរូបភាពខ្លួនជាមនុស្សក្បាលជាតោចាប់បោកក្បាលអសុរៈឥតសាសនា ហើយហែកពោះវៀនពោះតាំងដោយក្រញាំដៃដ៏ស្រួចស្រួចពរបស់ព្រះព្រំគ្មានប្រសិទ្ធភាពទៀតឡើយពីព្រោះនរៈសឹងមិនមែនជាទេពមិនមែនជាមនុស្សមិនមែនជាសត្វមិនសម្លាប់ដោយអាវុធតែដោយក្រញាំដៃមិនមែនថ្ងៃមិនមែនយប់គឺពេលប្រលប់ហើយមិនមែននៅក្នុងផ្ទះឬក្រៅផ្ទះទេតែនៅក្នុងទ្វារមិនមែននៅលើដីមិនមែននៅលើលំហតែនៅលើផ្លូវរបស់នរៈសឹង ពុកម៉ែបងប្អូនជាទីគោរពជាទីស្រឡាញ់ប្រការពិសេសទាំងប៉ុន្មាននេះបង្ហាញពីគំនិតឬសញ្ញាណដែលជាលក្ខណៈនៃ ហិរណ្យកសិពុ ពោលគឺជាអ្វីដែលនិយាយអំពីចន្លោះឬពាក់កណ្ដាលឬនិយាយប្រដូចបានទៅនឹងខ្សែបន្ទាត់ដែលចែកវត្ថុឬបាតុភូតអ្វីមួយញែកចេញជាពីរ នៅប្រទេសឥណ្ឌាទេពកថានេះប្រហែលជាមានប្រជាប្រិយភាពក្រាន់បើ ដោយសារយើងឃើញមានរូបចម្លាក់នៅតាមពោជនីយដ្ឋាននានាជាច្រើនរីឯខ្មែរបុរាណវិញក៏ស្គាល់ទេពកថានេះដែរ
ែប្រហែលជានិយមតិចជាងនោះត្បិតមិនសូវសម្បូរចម្លាក់រឿងនេះប៉ុន្មានឡើយបើនៅសម័យមុនអង្គរផងដូចជាពុំដែលឃើញចម្លាក់រឿងនេះសោះនៅសម័យអង្គរពីសតវត្សទី10ដល់សតវត្សទី12គេបង្ហាញចម្លាក់រឿងនេះជាពីរបែបគឺម្យ៉ាងឆ្លាក់លើផ្ទាំងថ្មមានផ្ដែរនិងហោជាងជាដើមហើយម្យ៉ាងទៀតជាបដិមាបើពោលពីប្រាសាទចិននៅកោះកេរវិញបំណែកនរៈសឹងដែលកប់បាត់ក្នុងដីជាយូរមកហើយនោះគេទើបនឹងរកឃើញនៅក្លងទ្វារខាងកើតនៃកំពែងទី2ម្យ៉ាងទៀតពីមុនមកនៅកន្លែងក្លងទ្វារដដែលគេធ្លាប់រកឃើញរូបអសុលដែលគេយល់ថាជារូបហិរណ្យកសីពុហើយដែលសពថ្ងៃតាំងនៅសារមន្ទីរមេត្រូប៉ូលីតាននៅក្រុងញូវយ៉កចំណុចហៅថាខ្លងទ្វារនេះហើយដែលថាត្រូវនឹងសាច់រឿងនោះមែនព្រោះថាមិនចំជាក្នុងមិនចំជាក្រៅក្នុងគំនិតដដែលដែរចម្លាក់នរៈសឹងសម្រាប់ហិរណ្យកសីពុតែងឃើញបង្ហាញនៅលើផ្ដែរដូចជាលើផ្ដែរប្រាសាទក្រហមនៃក្រុមប្រាសាទកោះគេនៅផ្ដែរប្រាសាទមេបុនខាងកើតផ្ដែរប្រាសាទប្រែរូបផ្ដែរប្រាសាទព្រះអិនកោសីហោជាងប្រាសាទបន្ទាយស្រីយើងដឹងហើយថាទីកន្លែងនៃផ្ដែរនឹងហោជាងសុទ្ធសឹងជាទីដែលមិនចំជាក្នុងនិងមិនចំជាក្រៅប្រាសាទទេបើនរៈសឹងតែឯងច្រើនតែឃើញជាចម្លាក់ប្រតិមានៅសតវត្សទី12ដូចជារូបដែលបង្ហាញនេះគឺត្រូវបានគេថតមកកាលពីមុននៅអង្គរធំនិងរូបបង្ហាញនេះដែលសពថ្ងៃដាក់តាំងនៅសារមន្ទីរជាតិភ្នំពេញ